នេះជាវីដេអូពេញថ្ងៃភ្ជាប់ពាក្យប្អូនថ្លៃរបស់ខ្ញុំទើបនឹងបានកាត់បងប្អូនអើយអ្នកមិនដេញថាខ្ញុំអត់មានប្អូនថ្លៃស្រីណាមានចាតែគ្រាន់មកថាគេរស់នៅបែប private គេអត់ប៉បពលឺដូចចែយូរ៉ា បើការប៉បពលឺភ្លាមគឺគេបានប្តីផ្លេតចានេះគឺជាសិរីសួស្តីពិធីភ្ជាប់ពីអត់ទាន់ការទេអាចនឹងការចុងឆ្នាំនេះហើយសម្រាប់វីដេអូនេះក៏អូសអត់បានពេញដែរបងប្អូនចាពេលវេលាព្រឹកហេចំនួនក៏អត់បានកាត់ចូលដែរកាត់អាពេលដៃចេញតែម្ដងព្រោះអីខ្ញុំបញ្ញាប់បញ្ញារវល់ផងជប់កូនផងហើយណាមួយអូវីដេអូទៅផ្លេចយកកាមេរ៉ាមកកាត់ព្រោះអាខាងក្រៅនេះយើងថតជាមួយនឹងកាមេរ៉ាក្បាលទូចណាអត់បានកាត់ចូលចាក៏អឺកាត់ត្រឹមដៃទុកឲ្យបងប្អូនឃើញសកម្មភាពជាពាក្យចាហើយឆ្នាំនេះចែមិនដេញមិនចាដូចលៀបហេងចូលតែម្ដងដឹកដៃអយចាប់ពីក្បួយកប្អូនរហូតចាំមើលឆ្នាំនេះដឹកបានប្រហែលគូណោះឥឡូវរៀបចាប់ពីដើមឆ្នាំដល់ជិតពាក់កណ្ដាលឆ្នាំនេះដឹកបាន2គូហើយដល់ពេលคลายខ្លួនជាអ្នកដឹកដៃចេះបានដេញតែខ្លួនឯងក្បាលកញ្ចាស់ហើយចាមេឃីវមីវណាតែមើលសម្រស់បានថ្លាឲ្យឆ្វង់ចាមិនញាក់មិនចេញពីផ្ទះទេហើយបងប្អូននេះណាមក promotion តាំងគ្រីមក្រោះតែម្ដងលេមុខយប់ដាច់ស្តុកហើយអាចនឹងចូលឆាប់ឆាប់នេះឯងបងប្អូនរោទិញមើលផងកលែងតាណាអស់ទៅរោទិញបន្តទៀតដាច់ស្តុកបងប្អូនអើយមុនកប់មុនខ្ទុះមុខស្នាមបាត់ដូចបេះប៉កែចេះឯងបានលក់ដាច់ខ្លាំងបើលេបំបុកយកសសាច់ទឹកដោះគោនេះវិញខ្ជិលនិយាយបងប្អូនស្តុកចូលមកមួយខែ2ទៅ3ដងស្តុកលេគ្លូតាទឹកដោះគោស្រស់នេះលាបតែមួយអាទិត្យ10ថ្ងៃគឺចាប់ផ្ដើមឃើញស្បែកសដូចដូរពើសម្បុរស្បែកឲ្យតែយើងបុក scrub 3ថ្ងៃ scrub ម្ដងគឺសលឿនណាស់ជាពិសេសគឺបងប្អូនទាំងអស់គ្នាដែលមានបញ្ហាសង្វារស្បែកខូចក្រិនគ្រើមណាចាសក់វែងលឿនកូនសក់ដុះល្អកុំភ្លេចជាមួយនឹង brand របស់ចៃយូរ៉ា Super List ណាបងប្អូនអើយនេះសក់វែងលលួសលលេងល្អតែម្ដងហើយឥឡូវក៏លេខមកមើលប្អូនថ្លៃខ្ញុំមួយទៀតនេះកូនពូខ្ញុំចាពូខាងប្តីសៃមីហើយពីរនាក់ខាងនេះនេះគឺគេពួកម៉ាក់ជាមួយនឹងប្អូនថ្លៃខ្ញុំគេមកចូលរួមកម្មវិធីពួកម៉ាក់គេចាបន្ទាប់ពីដឹកដៃហើយដល់ពេលសែនចង់ដៃចានេះគេសែនគេហៅសែនចង់ដៃចាឯងខ្ញុំក៏ចង់ដៃប្អូនមកកក់សេរីសួស្តីឲ្យប្អូនហើយក៏ថតពីរនាក់ចាអាកញ្ចាស់មិនចេះ sweet sweet តែពេលយប់ប្រឡប់ នេះបងថ្លៃខ្ញុំក៏គេមកចូលរួមកម្មវិធីប្អូនខាងខ្ញុំដែរខាងប្តីខ្ញុំដែរអូបងប្អូនអើយបងប្អូនខាងនេះខាងនោះផងខ្ញុំហៅលវិលមុតែម្ដងនេះដល់ប្អូនថ្លៃខ្ញុំប្អូនប្រុសខ្ញុំមករយៈនេះគឺអូយកម្មវិធីទាំងសងខាងចង់បែកអំពិលពេកចាចង់បែកអំពិលបែកអំពេកតែម្ដងរវល់រហូតអាណារវល់នឹងផលិតផលផ្ទុះផងអាណារវល់នឹងកម្មវិធីផងចង់បញ្ចប់នៃវីដេអូចង់មករាយការណ៍ប្រាប់បងប្អូនថាខៀវមីវបានជប់ស្រឡាញ់គេហើយចាមុខសិតគ្នាខ្ញុំឲ្យយកធ្វើស្រឡាញ់គ្នាមុខដូចជាពងពងទាបែកភ្នែក។